មហាព្រឹត្តិការណ៍អ្នកចម្បាំងគុនខ្មែរពោះទៅកាន់ពិភពលោកដាអ្នកចម្បាំងគុនខ្មែរប្រមូលផ្ដុំអ្នកខ្លាំងគុនខ្មែរជួបគ្នាលើសង្វៀនតែមួយថ្ងៃអាទិត្យទី23ខែសីហាឆ្នាំ2026ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ប្រភេទទម្ងន់60គីឡូក្រាមរដូវកាលទី3រវាងម្ចាស់ពានទាំង8រូបពូល B សប្តាហ៍ទី3យ៉នពិសីបាជាមួយសំអាតលីដេតរិទ្ធសីហាបាជាមួយសុភាពរំលីហើយក៏មានគូមិត្តភាពអន្តរជាតិចំនួន4គូអ្នកលេងរត់ទះជើងផ្ដាច់សង្ខាមុនមើយបាជាមួយអេរីនកាសូម៉ូវីមកពីប្រទេសអាស៊ាបៃតងមេតបមកតាំងសូតខេវិនបាជាមួយរ៉ាសូលបាសៀនមកពីប្រទេសអ៊ីរ៉ង់ឡាជំទង់ចង្កូមប្រាក់នៅវ៉ាន់ថនបាជាមួយរ៉ូស៊ីបយសត្វរ៉ូមកពីប្រទេសអ៊ូបេគីស្ថានអ្នកលេងរទេះជើងពិឃាតហ៊ុនស៊ីហាវបាជាមួយអាមីនសេកានមកពីប្រទេសអល់សេរីសូមចូលរួមទស្សនាឲ្យបានច្រើនកុះកនៅបរិវេណស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ព្រែកកំពឹសហើយក៏មានការផ្សាយផ្ទាល់ពិសេសនៅលើទូរទស្សន៍ប៉ុស្តិ៍លេខ5តាម app YouTube និង Facebook ប៉ុស្តិ៍លេខ5និងនៅលើទំព័រ Facebook Page ផ្លូវការរបស់ភេសជ្ជៈបើកម្លាំងដាផ្សាយផ្ទាល់រៀងរាល់ថ្ងៃអាទិត្យចាប់ពីវេលាម៉ោង7យប់តទៅនាំមកជូនដាច់មុខដោយ ដាសដាសេរ៉ូភេសជ្ជៈបើកម្លាំងខ្លាំង។